រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបញ្ញាធ្វើការកាន់តែជិតស្និទ្ធថែមទៀតរវាងកម្ពុជានិងវៀតណាមដោយបន្តរួមគ្នាអនុវត្តទៅតាមលទ្ធផលដែលឯកដឹកនាំប្រទេសទាំងពីរបានឯកភាពគ្នាក្នុងអំឡុងពេលស្នាក់អាស្រ័យនៅសហរដ្ឋអាមេរិកដើម្បីសម្រាប់ឲ្យបានជោគជ័យថែមទៀតលើគ្រប់វិស័យអន្តរជាតិទាំងអស់រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកទៀបបាញ់បានលើកឡើងទៅក្នុងកិច្ចពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋសង្គមនិយមវៀតណាមលោកហ្វាន់វ៉ាន់សាំងកាលពីថ្ងៃទី15ខែឧសភា ឆ្នាំ2022នៅខេត្តវិញភឿកប្រទេសវៀតណាមដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី23ខែសភានេះថាការចុះអនុសរណៈយោគយល់នឹងនាំមកនៅផលប្រយោជន៍ទៅវិញទៅមកដល់ប្រជាជននិងកងទ័ពនៃប្រទេសទាំងពីរក្នុងការរួមចំណាយដល់សន្តិភាពស្ថិរភាពនិងវិបុលភាពផងដែររដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជារូបនេះអះអាងថាប្រទេសទាំងពីរនឹងបន្តរួមគ្នាអនុវត្តតាមលទ្ធផលដែលមានឯកណាមបកកណ្ដាលអាជ្ញាធរលោកហ៊ុនសែននិងនឹងមានឯកណាមវៀតណាមលោកផាមមិនជិញ ឯកភាពគ្នាក្នុងអំឡុងពេលស្នាក់អសរ័យនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកឲ្យកាន់តែភាសាថែមទៀតនិងសម្រាប់ឲ្យបានជោគជ័យថែមទៀតលើកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មទ្វេភាគីក្នុងប្រវត្តិសាស្ត្រកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2022លោកហ៊ុនសែនបានជួបពិភាក្សាជាលក្ខណៈទ្វេភាគីជាមួយមេដឹកនាំវៀតណាមលោក Pham Minh Chinh មុនកិច្ចប្រជុំកំពូលអាស៊ានអាមេរិកថាកម្ពុជានិងវៀតណាមបានបោះបង្គោលព្រំដែនឡើងដល់ទៅ90%ទៅហើយ ហើយក្នុងនោះគឺនៅសល់តែ10%ទៀតប៉ុណ្ណោះត្រូវតែបោះបញ្ចប់ប្រទេសទាំងពីរក៏កំពុងតែចរចាដើម្បីបោះបង្គោលព្រំដែនបញ្ចប់ លើបញ្ហានេះផងដែរបរិខខ្លាំងកម្ពុជានិងកម្ពុជាលោកខុនសានបានចាត់ថាកាលពីឆ្នាំ2019កម្ពុជានិងវៀតណាមបានបោះបង្គោលព្រំដែនបានត្រឹមតែ84%ប៉ុណ្ណោះប៉ុន្តែរយៈពេល2ឆ្នាំមកនេះប្រទេសទាំងពីរបានបោះបង្គោលព្រំដែនចំនួន6%បន្ថែមទៀតដែលភាគីទាំងពីរបានឯកភាពគ្នានឹងចৌហាក់តេលាខាទទួលស្គាល់នៅឆ្នាំ2022នេះស្ថិតនៅក្នុងតំបន់ដាក់ណាំនិងដាក់ហូតខេតមណ្ឌលគិរី